សារបស់សម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជនរួមជាតិជាទីស្នេហានៅក្នុងពេលបច្ចុប្បន្នប្រទេសកម្ពុជាយើងកំពុងតែជួបប្រទេសនឹងគ្រោះភ័យដែលបង្កឡើងដោយជំងឺរីករាលដាលកូវីដ19ដែលរាជរដ្ឋាភិបាលកំពុងតែចាត់វិធានការមួយចំនួនដើម្បីទប់ទល់ ជមងឹដល់កាច់សាហាវមួយនេះព្រះករណាព្រះមហាក្សត្រជាទីសក្ការៈនៃយើងនិងសម្ដេចព្រះវររេជមេដាជាតិខ្មែរដែលទ្រង់តែងតែកយកព្រះរាជハរតិយទុកដាក់ចំពោះសោកទុក្ខរបស់ប្រជាជនជាកូនចៅចៅទួតរបស់ព្រះអង្គទ្រង់បានសពព្រះរាជハរតិយប្រោះព្រះរាជជាទីនដោយព្រះរាជជាត្របផ្ទាល់ជាថាវិការសារបចំនួន 300,000ដុល្លារអាមេរិកជាព្រះរាជគម្រូដ៏ឧត្តុង្គឧត្តមសម្រាប់ជួយដល់រាជរដ្ឋាភិបាលក្នុងការបំពេញកាតព្វកិច្ចខាងលើម្យ៉ាងទៀតតើមានសប្បរសជនមួយចំនួនដែលបានផ្ដល់ជាជំនួយជាធាវីការមួយចំនួនធំរួចមកហើយផងដែររាជរដ្ឋាភិបាលសូមថ្លែងនូវអំណរគុណទុកជាមុន ចម្ពោះសប្បរសជនទាំងឡាយណាដែលនឹងបន្តផ្ដល់ជំនួយដល់រាជរដ្ឋាភិបាលហើយដើម្បីជិច្ចសម្រួលដល់ការទទួលជំនួយទាំងឡាយនោះរាជរដ្ឋាភិបាលបានកំណត់ទីតាំងចំនួន2កន្លែងសម្រាប់ទទួលស្វាគមន៍ជំនួយសប្បុរសកន្លែងទី1គឺគណៈកម្មការជាតិប្រយុទ្ធនិងជំងឺ Covid-19 ដែលមានរូបខ្ញុំជាប្រធាន ហើយអស័យដ្ឋាននៅក្រសួងសុខាភិបាលនឹងមានឈ្មោះមន្ត្រីនឹងលេខទូរស័ព្ទអ្នកចាំទទួលតាមប្រកាសលេខ046សខលចុះថ្ងៃទី20ខែមីនាឆ្នាំ2020របស់ក្រសួងសុខាភិបាលកន្លែងទី2គឺខត្តកាឡៃនាយករដ្ឋមន្ត្រីដែលមានឯកឧត្តមសេងទៀងនាយករងខត្តកាឡៃ ទូរស័ព្ទលេខ012 961 971និងមន្ត្រីមួយចំនួនទៀតជាអ្នករងចាំទទួលដោយបានជំនួយដែលនឹងត្រូវបានផ្ដល់រាជរដ្ឋាភិបាលនឹងខិតខំធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីសង្គ្រោះនឹងការពារជីវិតរបស់ប្រជាជនកម្ពុជានៃយើងជាទីបច្ចុប្បន្ន ខ្ញុំសូមជូនពរដល់បងប្អូនជន់រួមជាតិសូមជួបប្រត្យតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្រียดឡើយហើយនឹងជាផុតអំពីជំងឺដ៏កាចសាហាវដែលកំពុងតែគម្រាមកំហែងទូទាំងពិភពលោកនេះថ្ងៃសក12រោចខែផល្គុនឆ្នាំកលឯកសារ ព្រះរាជាណាចក្រ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី20ខែមីនាឆ្នាំ2020ហ៊ុនសែន